បងបងឃើញមាត់ខ្ញុំញ៉ាំទំនងអត់មានផ្ទះបងបងណាខ្លះដូចផ្ទះខ្ញុំអត់អឺបើសិនជាស្ងោរតឡាចស្ងោរចិត្តដុំកង់កង់ដាក់ជាមួយនឹងឆ្អឹងជំនីគឺក៏មានអ្នកញ៉ាំសោះតែបើសិនជាឆ្កៀលអាក្របតឡាចនឹងចាញ់ហើយដាក់ញាត់សាច់គឺញ៉ាំអត់អស់តែម្ដងអញ្ចឹងហើយសម្រាប់ថ្ងៃនេះតែខ្ញុំគឺធ្វើមកបែបសាមញ្ញសាមញ្ញធម្មតាប្រចាំថ្ងៃហ្នឹងគឺស្ងោរតឡាចញាត់សាច់ដូចជាស្ងោរម្ល៉េះអញ្ចឹងចឹងហើយបងប្អូនអើយថ្ងៃនេះគឺលើតឡាចនិងសាច់ត្រូវគ្នាទៅបងប្អូនអើយគឺតឡាចមានតិចហើយសាច់រៀងច្រើនអញ្ចឹងទៅដូចបងប្អូនឃើញក្នុងវីដេអូអញ្ចឹងគឺខ្ញុំមូសាច់ទុចៗហ្នឹងដូចផិតអញ្ចឹងដាក់ចូលបងប្អូនឆ្អិនហើយដល់វគ្គញ៉ាំណាបងប្អូនតោះទៅញ៉ាំជាមួយខ្ញុំទាំងអស់គ្នាថ្ងៃនេះមិនមែនមានតែមុខទេគឺមានស្ងោរតឡាចហើយនឹងត្រីខសពីព្រឹកបងប្អូនមើលមើលមាត់ខ្ញុំទំទំនងអត់ពេលដែលញ៉ាំណា បងប្អូនឃើញខ្ញុំញ៉ាំនេះនៅម៉ោងប្រហែលដែរបងប្អូនជួយ comment ប្រាប់ខ្ញុំម្នាក់មួយផង។